រៀនចប់នៅប្រទេសកម្ពុជាប៉ុន្តែទទួលបានសញ្ញាបត្រពីចក្រភពអង់គ្លេសតើពិតជាមាន program បែបហ្នឹងមែនអត់ចម្លើយគឺមានហើយថ្ងៃនេះខ្ញុំចង់ចែករំលែកអំពីសាកលវិទ្យាល័យមួយដែលជាដៃគូសហការរបស់ Springboard មានឈ្មោះថា Teesside University អញ្ចឹង Teesside University គឺជាសាកលវិទ្យាល័យមួយនៃចក្រភពអង់គ្លេសដែលផ្ដោតទៅលើជំនាញ Business Management Computer Science ហើយនិង Artificial Intelligence អ្វីដែលជាដំណឹងល្អនោះគឺប្រសិនបើបងប្អូនចាប់អារម្មណ៍សិក្សាទៅលើជំនាញទាំងអស់នេះដោយមិនចាំបាច់ចំណាយថវិកាអស់ច្រើនដើម្បីទៅសិក្សានៅក្រៅប្រទេសគឺបងប្អូនអាចជ្រើសរើស program សិក្សារបស់សាកលវិទ្យាល័យ Teesside តាមរយៈ Springboard International Institute បានហើយចំណុចពិសេសនោះគឺក្រោយពេលរៀនចប់បងប្អូននឹងទទួលបានសញ្ញាបត្របញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ Teesside ពីចក្រភពអង់គ្លេសផ្ទាល់តែម្ដងឥឡូវនេះចូលមកដល់ interesting part ដែលខ្ញុំគិតថាបងប្អូនប្រហែលជាកំពុងតែចង់ដឹងហើយអញ្ចឹងចំពោះ program នៃការសិក្សាគឺគេមានជម្រើសសម្រាប់ឲ្យបងប្អូនជ្រើសរើសទៀតបងប្អូនដែលស្រឡាញ់ចង់បន្តយក Master Degree ទៅលើជំនាញ International Business Management គឺអាចបន្តសិក្សាជាមួយ Teesside University បានរយៈពេលនៃការសិក្សាគឺ1ឆ្នាំហើយក្រោយពេលរៀនចប់បងប្អូននឹងទទួលបានសញ្ញាបត្របញ្ចប់ការសិក្សាទៅលើជំនាញនេះជាមួយនឹង UK Master Degree ដែលចេញដោយសាកលវិទ្យាល័យ Teesside ពីចក្រភពអង់គ្លេសផ្ទាល់តែម្ដងហើយ program នឹងមានសម្រាប់តែថ្នាក់ Master ទេមែនប្រកាសជាអត់ទេអញ្ចឹងមួយវិញទៀត Teesside University ក៏មាន program សម្រាប់អ្នកដែលចង់សិក្សាយក Bachelor Degree ទៅលើជំនាញ Business Management Computer Science ហើយនិង Artificial Intelligence ផងដែររយៈពេលនៃការសិក្សាគឺ3ឆ្នាំហើយថែមទាំងមានជម្រើសការសិក្សាដើម្បីផ្ដល់ភាពងាយស្រួលទៅដល់បងប្អូនទៀតផងហេតុអីបានខ្ញុំនិយាយថាផ្ដល់ភាពងាយស្រួលពីព្រោះបងប្អូនអាចជ្រើសរើសសិក្សានៅក្នុងប្រទេសកម្ពុជាយើងទាំង3ឆ្នាំ full ក៏បានឬមួយក៏សិក្សានៅក្នុងប្រទេសកម្ពុជាយើង2ឆ្នាំសល់1ឆ្នាំទៀតទៅបញ្ចប់នៅចក្រភពអង់គ្លេសក៏បាននិងជម្រើសចុងក្រោយបងប្អូនអាចសិក្សានៅក្នុងប្រទេសកម្ពុជាតែ1ឆ្នាំនិងសល់2ឆ្នាំទៀតទៅសិក្សាបញ្ចប់នៅចក្រភពអង់គ្លេសក៏បានដែរមិនត្រឹមតែប៉ុណ្ណោះចំពោះការសិក្សាទាំងថ្នាក់ Bachelor និង Master Degree គឺខាងសាកលវិទ្យាល័យមានផ្ដល់ជូនអាហារូបករណ៍រហូតដល់ទៅ 50% សម្រាប់អ្នកដែលចុះឈ្មោះចូលរៀនជាមួយ Teesside University ផងដែរហើយកាន់តែពិសេសជាងនឹងទៀតសម្រាប់ការចុះឈ្មោះនេះប្រសិនបើបងប្អូនចុះឈ្មោះនៅក្នុងខែកញ្ញាខាងមុខនេះគឺបងប្អូននឹងទទួលបានការផ្លាស់ប្ដូរបទពិសោធន៍ទៅសិក្សានៅសាកលវិទ្យាល័យ Teesside នៅចក្រភពអង់គ្លេសផ្ទាល់ជាមួយនឹងការផ្ដល់ជូនអាហារូបករណ៍ចេញពី Teesside តែម្ដងដែលក្នុងនោះគឺគេ cover សឹងតែទាំងអស់ជូនបងប្អូននៃរួមទាំងការស្នាក់នៅថ្លៃធ្វើដំណើរនិងការហូបចុកផងដែរ Just in case ព័ត៌មានដែលខ្ញុំចែករំលែកជាមួយបងប្អូនបាញ់មិញនេះនៅមិនទាន់ក្បោះក្បាយនៅឡើយឬមួយក៏បងប្អូននៅមានចម្ងល់បន្ថែមតាក់ទងនឹង program សិក្សាការចុះឈ្មោះឬក៏ចង់ដឹងព័ត៌មានកាន់តែលម្អិតពីសាកលវិទ្យាល័យ Teesside គឺបងប្អូនអាចអញ្ជើញទៅសាកសួរព័ត៌មានផ្ទាល់នៅ Springboard International Institute បានឬមួយក៏បងប្អូនអាច contact សួរព័ត៌មានតាមរយៈ social media ដែលខ្ញុំដាក់នៅខាងលើនេះជូនក៏បានដែរអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនជម្រាបលាបាយ